ច្បាប់ស្រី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 សួស្តីអ្នកនរគ្នាខ្ញុំខាហ្វខ្ញុំជឿថាទាំងអស់គ្នាប្រហែលជាស្គាល់ច្បាប់ស្រីហើយយ៉ាងហោចណាស់ក៏ធ្លាប់បានរៀននៅសាលាដែរសូម្បីតែបរទេសដែលខ្ញុំធ្លាប់ជួបធ្លាប់ធ្វើការជាមួយក៏ស្គាល់ពីច្បាប់ស្រីនេះដែរច្បាប់ស្រីគឺជាគម្រោងកំណាព្យបទភូជង្គលីលាដែលពីដើមគឺសរសេរដោយស្ដេចអង្គឌួងនៅចន្លោះសតវត្សទី14និងទី19ប៉ុន្តែនៅក្នុងថ្ងៃនេះយើងនឹងនិយាយអំពីច្បាប់ស្រីដែលសរសេរដោយបណ្ឌិតមឿនម៉ៃវិញច្បាប់ស្រីនេះខ្ញុំធ្លាប់បានដឹងតាំងពីនៅក្មេងប៉ុន្តែដោយសារតែកាលហ្នឹងនៅតូចពេកអត់ទាន់បានដឹងពីសង្គមពីសិទ្ធិអញ្ចឹងក៏អត់បានគិតអីច្រើនដែរពីច្បាប់ស្រីនេះតែងតែគិតថាមនុស្សស្រីដែលល្អដែលគ្រប់លេខគឺត្រូវគោរពតាមច្បាប់ស្រីនេះប៉ុន្តែក្រោយមកក៏ចាប់ផ្ដើមគិតពីច្បាប់ស្រីនេះឡើងវិញហើយទើបតែបានអានទាំងស្រុងម្ដងទៀតទើបឃើញថាច្បាប់ស្រីនេះមានបញ្ហាច្រើនណាស់ហើយថែមទាំងមិនឲ្យតម្លៃឲ្យដាក់គំនាបដល់មនុស្សស្រីទៀតនៅក្នុងវីដេអូនេះយើងនឹងវិភាគឃ្លោងឃ្លាមួយចំនួននៅក្នុងច្បាប់ស្រីនេះមួយភាគធំនៅក្នុងច្បាប់ស្រីគឺលើកទឹកចិត្តឲ្យមានហិង្សាទៅលើស្ត្រីនិងហិង្សានៅក្នុងគ្រួសារហិង្សាដែលមាននៅក្នុងកំណាព្យនេះគឺមាន4ប្រភេទហិង្សាលើរាងកាយហិង្សាផ្លូវចិត្តហិង្សាពាក្យសម្ដីនិងហិង្សាផ្លូវភេទការលើកទឹកចិត្តហិង្សានៅក្នុងគ្រួសារក៏ដូចជាលើកទឹកចិត្តឲ្យមនុស្សស្រីបិទមាត់មិននិយាយពីហិង្សាទាំងអស់នេះគឺអាចឃើញច្បាស់នៅឃ្លាទី39និង40ពាក្យដែលគេនិយាយថាគំនុំភ្លើងក្រៅចូលក្នុងគំនុំភ្លើងក្នុងទៅក្រៅគឺជាពាក្យមួយដែលគេនិយាយច្រើនណាស់ដែលភាគច្រើនគឺគេសំដៅទៅលើទំនាស់នៅក្នុងគ្រួសារនេះមានន័យថានៅពេលមានទំនាស់ណាមួយនៅក្នុងគ្រួសារសង្គមអនុវត្តតាមច្បាប់ស្រីនេះដោយហាមមិនឲ្យមនុស្សស្រីទៅនិយាយពីរឿងទាំងអស់នេះទៅខាងក្រៅព្រោះខ្លាចអាម៉ាស់ឬក៏អាប់អោនកិត្តិយសប្តីមានដឹងអត់ថាបើតាមការសុំមតិជាតិអំពីសុខភាពនិងបទពិសោធន៍ជីវិតរបស់ស្ត្រីដែលមាននៅលើគេហទំព័ររបស់ UN Women បានបង្ហាញថាមានស្ត្រីម្នាក់ក្នុងចំណោម5នាក់គឺធ្លាប់បានទទួលរងអំពើហិង្សាផ្លូវកាយនិងឬអំពើហិង្សាផ្លូវភេទដោយដៃគូស្និទ្ធស្នាលនេះបង្កឲ្យមានបញ្ហាច្រើនណាស់នៅពេលដែលស្ត្រីត្រូវប្តីរបស់គាត់វាយគាត់អត់ហ៊ាននិយាយពីរឿងទាំងអស់នេះទៅប្រាប់ណាគេគាត់សុខចិត្តស៊ូទ្រាំពេលខ្លះដល់ស្លាប់ក៏មានដែរហើយនៅពេលដែលគាត់ទៅប្រាប់គេអ្នកដតីមិនត្រឹមតែមិនជួយគាត់ទេគឺបានត្រឹមតែប្រាប់គាត់ឲ្យសម្រោះសម្រួលគ្នាឬក៏បន្ទោសគាត់ទៀតសួរថាសម្រោះសម្រួលយ៉ាងណាបើប្តីគាត់ហិង្សាដាក់គាត់ឯហ្នឹងនេះគឺជារឿងមួយដែលខុសច្បាប់បើនិយាយពីច្បាប់វិញដោយសារតែការទទួលយកច្បាប់ស្រីនេះហើយទើបធ្វើឲ្យការអនុវត្តច្បាប់មិនសូវមានប្រសិទ្ធភាពនៅក្នុងករណីហិង្សានៅក្នុងគ្រួសារបើតាមអត្ថបទរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅឆ្នាំ2017នៅក្នុងចំណោមមេធាវី5នាក់គឺមានស្ត្រីតែម្នាក់ឯងអញ្ចឹងការការពារច្បាប់ទៅលើស្ត្រីភាគច្រើនគឺបុរសជាអ្នកសម្រេចមានឧទាហរណ៍ខ្លះនៅក្នុងអត្ថបទនេះដែលបាននិយាយថានៅក្នុងករណីខ្លះនៅពេលដែលស្ត្រីគាត់ទៅរាយការណ៍ពីករណីហិង្សានៅក្នុងគ្រួសារអាជ្ញាធរបែរជាសួរគាត់ថាតើគាត់បានធ្វើអីខុសបានជាប្តីវាយអញ្ចឹងបើគាត់និយាយថាគាត់បានធ្វើម្ហូបយឺតដោយសារតែរវល់មើលកូនណាអាជ្ញាធរបែរជានិយាយថាគាត់គឺជាប្រពន្ធមិនល្អជាមេផ្ទះមិនល្អសួរថាបើច្បាប់មិនត្រូវបានអនុវត្តនៅក្នុងករណីស្ត្រីទទួលរងហិង្សាដោយដៃគូសាសនារបស់គាត់តើឲ្យគាត់ទៅរកអ្នកណាមានឃ្លាច្រើនណាស់ដែលបាននិយាយអំពីអំពើហិង្សាផ្លូវកាយផ្លូវចិត្តនិងពាក្យសម្ដីប៉ុន្តែខ្ញុំសូមយកឃ្លាដែលមានបញ្ហាច្រើនជាងគេយកមកនិយាយនៅឃ្លាទី64ដល់69បាននិយាយថាបើទោះបីជាប្តីមានសម្ដីត្រគួលបោះបោកជេរស្ដីថាឲ្យយ៉ាងណាក៏ដោយក៏មិនត្រូវតមាត់និយាយទៅវិញដែរព្រោះគេគឺជាប្តីអ្វីដែលស្ត្រីគ្រប់លក្ខគួរធ្វើគឺនៅស្ងៀមបិទមាត់ហើយចាំឲ្យគេរំសាយកំហឹងនេះគឺជាហិង្សាពាក្យសម្ដីសញ្ញានៃហិង្សាពាក្យសម្ដីមានដូចជាការជេរស្ដីបន្ទោសធ្វើឲ្យមានអារម្មណ៍ថាមិនមានតម្លៃឬក៏ធ្វើឲ្យប៉ះពាល់អារម្មណ៍តាមរយៈពាក្យសម្ដីដែលប្រើម្យ៉ាងទៀតក្នុងករណីហិង្សាផ្លូវកាយមួយចំនួនគឺចាប់ផ្ដើមដោយហិង្សាពាក្យសម្ដីថ្ងៃនេះជេរបតិចថ្ងៃស្អែកបោករបស់របរនៅក្នុងផ្ទះហើយថ្ងៃក្រោយផ្ទះក៏ភ្លៀងនៅក្នុងឃ្លាទី90បានប្រាប់ទៅកូនស្រីថាកុំទៅផ្ទះគេយូរពេកបញ្ញាមកផ្ទះខ្លួនឯងវិញនេះគឺជាសញ្ញាមួយនៃហិង្សាផ្លូវចិត្តគឺនៅពេលដែលជនរងគ្រោះមិនមានសេរីភាពក្នុងការធ្វើអ្វីមួយដែលគេចង់ឬក៏ទៅកន្លែងណាមួយដែលគេចង់នៅឃ្លាទី50និង51បាននិយាយឲ្យមនុស្សស្រីបំរើផ្លូវភេទប្តីរួមរយៈប្រណិប័តកុំឲ្យអាអន់ចិត្តប្តីបើតាមខ្ញុំដឹងមនុស្សស្រីមិនជាទីស្គាល់ផ្លូវភេទរបស់ប្តីទេហើយការរួមភេទគួរតែល្អសម្រាប់ដៃគូទាំងសងខាងមិនមែនដៃគូម្ខាងទៅបំរើដៃគូម្ខាងទៀតទេម្យ៉ាងការនិយាយបែបនេះគឺមានន័យថាមនុស្សស្រីគឺត្រូវតែរួមភេទជាមួយនឹងប្តីរាល់ពេលដែលប្តីរបស់គាត់ចង់បើទោះបីជាគាត់ខ្លួនឯងមិនចង់ក៏ដោយនេះគឺជាការរំលោភបើទោះបីជាគាត់ជាប្តីប្រពន្ធគ្នាក៏ដោយបើរួមភេទដែលមិនមានការព្រមព្រៀងឬក៏ដៃគូម្ខាងមិនចង់វាគឺជាការរំលោភ
នៅពេលដែលច្បាប់ស្រីចែងបែបនេះវាដូចទៅនឹងការនិយាយថាការរំលោភផ្លូវភេទទៅលើប្រពន្ធមិនមែនជារឿងអ្វីដែលខុសទេសរុបមកវិញមនុស្សស្រីគ្មានរឿងអីដែលត្រូវស៊ូទ្រាំហិង្សាបែបហ្នឹងទេគេថាច្បាប់ស្រីគឺចែងឡើងដើម្បីឲ្យតម្លៃស្ត្រីបើតាមអ្វីដែលខ្ញុំអានគឺវាមិនទាបតម្លៃមនុស្សស្រីឲ្យនៅក្រៅមនុស្សប្រុសនៅឃ្លាទី52បាននិយាយថាមនុស្សស្រីកុំស្រដីទុកគេថាស្មើនឹងខ្លួនឯងមានន័យថាមនុស្សស្រីគឺមិនស្មើនឹងមនុស្សប្រុសទេឃ្លាទី126និងឃ្លា146បានហៅស្ត្រីថាជាទាសភរិយានិងប្រពន្ធខ្ញុំប្តីទៀតអញ្ចឹងភរិយាគឺស្មើនឹងទាសកឃ្លាទី131បាននិយាយថាប្រសិនបើប្តីស្លៀកពាក់ចាស់ឲ្យយកសម្លៀកបំពាក់ថ្មីមកឲ្យហើយយកសម្លៀកបំពាក់ចាស់នោះមកស្លៀកខ្លួនឯងបើទោះបីជាអ្នកដែលគេមកនៅជាមួយក៏យកមិនធ្វើដល់ថ្នាក់នឹងទៅលើគេដែរមនុស្សម្នាក់ៗគឺសិតតែមានសិទ្ធិមិនមែនត្រូវមកស្លៀកពាក់សម្លៀកបំពាក់ដែលគេមិនចង់បានហើយយកសម្លៀកបំពាក់ថ្មីទៅឲ្យគេដោយសារតែគេជាប្តីណាប៉ុន្តែដូចនិយាយមុនហ្នឹងអញ្ចឹងប្រពន្ធគឺជាទាសភរិយាអញ្ចឹងអត់មានសិទ្ធិទេអ្វីដែលសំខាន់នៅក្នុងច្បាប់ស្រីនេះគឺធ្វើឲ្យមនុស្សស្រីគោរពតាមហើយមនុស្សស្រីដែលមិនគោរពតាមគឺត្រូវបានគេបន្ទាបបន្ថោចដោយស្ដីថាឲ្យថាជាស្ត្រីអត់លក្ខស្ត្រីចង្រៃឬក៏ស្ត្រីអប្រិយអ្វីដែលសំខាន់នៅក្នុងច្បាប់ស្រីនេះគឺធ្វើឲ្យមនុស្សស្រីគោរពតាមហើយមនុស្សស្រីដែលមិនគោរពតាមគឺត្រូវបានគេបន្ទាបបន្ថោចដោយគេស្ដីឲ្យថាជាមនុស្សស្រីអត់លក្ខស្ត្រីចង្រៃឬក៏ស្ត្រីអប្រិយការធ្វើបែបនេះគឺដូចជាការដាក់គំរាមកំហែងទៅលើស្ត្រីដើម្បីឲ្យស្ត្រីខ្លាចទៅជាអ្វីដែលគេចង់បានជាជាងមនុស្សដែលមានសិទ្ធិសេរីភាពក្នុងការរស់នៅដូចមនុស្សប្រុសខ្ញុំនិយាយទាំងអស់នេះគឺមិនមែនចង់ឲ្យបំបត្តិច្បាប់ស្រីឬក៏ឲ្យយកសភៅច្បាប់ស្រីមកដុតចោលអស់ទេរយៈពេលរាប់សតវត្សមុនច្បាប់ស្រីនេះគឺជាផ្នែកមួយនៃវប្បធម៌ប៉ុន្តែនេះគឺជារឿងពីមុនវប្បធម៌ផ្លាស់ប្ដូរពីមួយចំនួនទៅមួយចំនួនហើយមិនមែនគ្រប់ផ្នែកនៃវប្បធម៌គឺត្រូវតែយកមកអនុវត្តទេយើងអាចនិយាយថាសម័យនេះគេលែងគិតពីច្បាប់ស្រីហីប៉ុន្តែបើសិនបើយើងកលែងមើលសង្គមយើងនៅតែអនុវត្តច្បាប់ស្រីបើទោះបីជាតិចឬច្រើនយើងដឹងឬក៏មិនដឹងក៏ដោយគ្រាន់តែមើលទៅហិង្សានៅក្នុងគ្រួសារទៅដឹងហីអ្វីដែលខ្ញុំចង់បានគឺចង់ឲ្យមានការបង្រៀនច្បាប់ស្រីនេះប៉ុន្តែមិនមែនបង្រៀនថានេះគឺជាអ្វីដែលមនុស្សស្រីល្អឬក៏មនុស្សស្រីគ្រប់លក្ខគួរធ្វើទេខ្ញុំចង់ឲ្យបង្រៀនច្បាប់ស្រីថានេះគឺជាផ្នែកមួយនៃប្រវត្តិសាស្ត្រវាឆ្លុះបញ្ចាំងពីសម័យកាលមួយដែលមនុស្សស្រីនៅក្រោមគំនាបរបស់មនុស្សប្រុសហើយវាមិនគួរបែបហ្នឹងទៀតទេវាគួរជាមេរៀនមួយសម្រាប់យើងទាំងអស់គ្នាថាតើចលនា gender បានដើរដល់ណាហើយស្ត្រីឥឡូវហ្នឹងគឺមិនមែនដូចស្ត្រីនៅក្នុងច្បាប់ស្រីទៀតទេយើងបង្រៀនថានេះគឺជាមេរៀនមួយនៃប្រវត្តិសាស្ត្រដែលយើងគួរដឹងប៉ុន្តែមិនគួរអនុវត្តសារជាថ្មីទេព្រោះមនុស្សស្រីក៏ជាមនុស្សដែរអរគុណទាំងអស់គ្នាដែលបានមើលហើយមុននឹងបញ្ចប់វីដេអូនេះខ្ញុំនឹងបង្ហាញឃ្លាខ្លះទៀតដែលមើលទៅគួរឲ្យខឹងនិងហួសចិត្តនៅក្នុងច្បាប់ស្រីនេះកុំភ្លេច like និង share បើសិនបើចូលចិត្តវីដេអូនេះហើយរីករាយឆ្នាំថ្មីទាំងអស់គ្នាបាយបាយ